រឿងព័ត៌មានបាទរឿងប្រវត្តិឡានសួរថាអ្នកណាខ្លះដែលអត់ដឹងអ្នកណាក៏គេដឹងបងប្អូនក៏ដឹងខ្ញុំក៏ដឹងរឿងប្រវត្តិឡានឧទាហរណ៍ថាឡានបុកលើគោកបងប្អូនគ្រាន់តែយកលេខតួទៅវាយទេចេញឆ្បោកចេញមកប្រវត្តិឡានលើគោកតែហ្មងឃើញឡានរូបភាពលើគោកតែម្ដងបុកមុខបុកក្រោយបុកចំហៀងអីចឹងទៅក៏ឡាប់កាត់តប្រូពណ៌អីចឹងទៅសួរថាព័ត៌មានហ្នឹងលាក់បាំងមិនបានមែនទេបងប្អូនអញ្ចឹងมันពិបាកលក់សួរបើពីណាគេហ៊ានទិញបងប្អូនអត់ហ៊ានទិញទេអត់ហ៊ានទិញទេអញ្ចឹងដល់ពេលដែលបងប្អូនពិបាកលក់វិញនៅពេលដែលបងប្អូនទិញហើយគឺដើរតួជាអ្នកទិញដល់ពេលបងប្អូនប្រើឡានហ្នឹងហើយបងប្អូនមិនដើរតួជាអ្នកលក់វិញលក់មិនពិបាកពេលដែលបងប្អូនពិបាកលក់មែនតើណាដើរលក់មែនតើលក់អត់ចេញអូខេសួស្តីបងប្អូនអរគ្នាបាទខ្ញុំបាទ B ថ្ងៃនេះមានចំណេះដឹងខ្លះៗឬក៏មានគេហៅថាការសំណេះសំណាលលេងជាមួយបងប្អូនពីបញ្ហាឡានណាបងប្អូនដោយសារតែខានធ្វើវីដេអូយូរបងប្អូនបាទនឹកដែរបងប្អូនបាទខានធ្វើវីដេអូយូរនឹកឃើញដល់ការធ្វើវីដេអូលេងទៅបងប្អូនខ្លះគាត់ចូលចិត្តមើលចូលចិត្តវិស័យឡានចូលចិត្តមើលឡានទោះតែពេលខ្លះបងប្អូនមានឡាននឹងការប្រើប្រាស់ហើយចូលចិត្តមើលខ្ញុំធ្វើពីរបៀបខូចពីរបៀបដោះស្រាយពីចេះពីចុះបងប្អូនខ្លះអត់ទាន់មានឡានគាត់មើលខ្លះទៅគាត់អាចចេះទៀតមែនទេបងប្អូនអាចដោះស្រាយជាបឋមបាទជាទូទៅវីដេអូខ្ញុំបាទបង្ហាញពីរបៀបរបបពីដំណោះស្រាយជូនបងប្អូនជីវចំណេះដឹងបឋមឲ្យបងប្អូនចេញទៅទិញទៅលក់បាទវាច្រើនណាស់បងប្អូនបាទថ្ងៃនេះក៏មានប្រធានបទដែរបងប្អូនហើយសង្ឃឹមថាវាអាចនឹងប៉ះតិចតួចជាមួយនឹងបងប្អូនអ្នកប្រើប៉ះតិចតួចជាមួយបងប្អូនអ្នកលក់អញ្ចឹងសូមការអធិស្ឋានយោគយល់ជាមុនបងប្អូនណាព្រោះចង់ឲ្យបានហៅថាហត្ថការកែលម្អឲ្យសម្រួលដល់បងប្អូនណាហ្នឹងហើយអូខេអញ្ចឹងថ្ងៃនេះខ្ញុំលើកប្រធានបទមួយថាហេតុអ្វីឡានបុកលើគោកហើយយើងនៅតែហ៊ានទិញបាទនៅតែហ៊ានទិញបងប្អូនដែលនៅតែហ៊ានទិញហើយបើសិនជាបងប្អូនហ៊ានទិញហើយតើបងប្អូនត្រូវធ្វើមិនដេចដើម្បីទិញវាឬក៏មិនបាច់ទិញវាឬក៏ទិញវាហើយបើសិនជាចង់ទិញតើបងប្អូនត្រូវធ្វើម៉េចណែបងប្អូនអូខេអញ្ចឹងចូលប្រធានបទតែម្ដងបងប្អូនថ្ងៃនេះខ្ញុំលើកតែពីបញ្ហាទេគឺទី1ពីបញ្ហាពិបាកលក់វិញបាទទី2ពីបញ្ហាជំនឿមែនទេបងប្អូនបាទបើសិនជាចូលលក្ខខណ្ឌចូលប្រធានបទតែម្ដងបងប្អូនពីបញ្ហាឡានបុកលើគោកហើយបងប្អូនខ្ញុំគិតថាបងប្អូននឹងជួបបញ្ហាពីរដូចខាងលើដែលខ្ញុំបានជំរាបខាងលើអញ្ចឹងពីបាក់លក់បាទពីជំនឿក្នុងចិត្តអីចឹងទៅបងប្អូនបាទអញ្ចឹងខ្ញុំចូលប្រធានបទហើយខ្ញុំបកស្រាយលើកជាប្រធានបទហើយបកស្រាយពីចំណុចបងប្អូនពីបាក់លក់បាទចំណុចដែលពិបាកលក់បងប្អូនដឹងស្រាប់ហើយបាទពិបាកលក់នៅពេលដែលយើងទិញឡានបុកបងប្អូនទិញឡានបុកលើគោកដែលយើងឃើញលើគោកថាបុកហើយដូចជាបុកចំមុខចំក្រោយចំថ្ពាល់ចំទ្វារធ្លាក់ថ្មបែកកញ្ចក់អីឡើងផលមើលទៅឃើញលើគោកហេតុផលអីដែលយើងនៅតែទិញទៀតបងប្អូនបាទហេតុផលអីនៅទិញបាទបងប្អូនគិតតែធូរមែនទេបងប្អូនគិតតែធូរគិតតែតម្លៃធូរគិតតែស្អាតគិតតែរបៀបម៉េចបានយើងទិញមែនទេខ្ញុំគិតថាបងប្អូនមានអ្វីដែលគិតថាអាចនឹងជំនួសវាបានហើយតែគិតតែទិញឬក៏បងប្អូនមានចំណេះដឹងបឋមមួយដែលគិតថាអាចទិញបានតែយល់ល្អបងប្អូនឡានដែលវាបុកលើគោកហើយបាទបុកលើគោកហើយខ្ញុំគិតថាពិបាកលក់ខ្លាំងមែនតើបាទមិនថាខ្ញុំអ្នកជាអ្នកលក់មិនថាបងប្អូនអ្នកលក់ផ្សេងទេពិបាកទិញចូលវិញពិបាកទិញចូលអត់ហ៊ានទិញចូលទេព្រោះតែទិញចូលត្រូវលក់វិញបាទពេលហ្នឹងដើរតួជាអ្នកលក់បាទដើរតួជាអ្នកលក់ត្រូវទិញបងប្អូនទិញហើយមិនត្រូវយកទៅលក់វិញមែនទេបងប្អូនត្រូវយកទៅលក់វិញសួរលក់អីណាលក់អីតែជនលក់ឲ្យបងប្អូនវាពិបាកដែរលក់អត់ចាញ់ទេសួរថាបច្ចុប្បន្នបងប្អូនខ្ញុំសួរថាបច្ចុប្បន្នរឿងព័ត៌មានបាទរឿងប្រវត្តិឡានសួរថាអ្នកណាខ្លះដែលអត់ដឹងអ្នកណាក៏គេដឹងបងប្អូនក៏ដឹងខ្ញុំក៏ដឹងរឿងប្រវត្តិឡានឧទាហរណ៍ថាឡានបុកលើគោកបងប្អូនគ្រាន់តែយកលេខតួទៅវាយទេចេញឆ្បោកចេញមកប្រវត្តិឡានលើគោកតែហ្មងឃើញឡានរូបភាពលើគោកតែម្ដងបុកមុខបុកក្រោយបុកចំហៀងអីចឹងទៅក៏ឡាប់កាត់តប្រូពណ៌អីចឹងទៅសួរថាព័ត៌មានហ្នឹងលាក់បាំងមិនបានមែនទេបងប្អូនអញ្ចឹងมันពិបាកលក់សួរបើពីណាគេហ៊ានទិញបងប្អូនអត់ហ៊ានទិញទេអត់ហ៊ានទិញទេអញ្ចឹងនៅពេលដែលបងប្អូនពិបាកលក់វិញនៅពេលដែលបងប្អូនទិញហើយគឺដើរតួជាអ្នកទិញដល់ពេលបងប្អូនប្រើឡានហ្នឹងហើយបងប្អូនមិនដើរតួជាអ្នកលក់វិញលក់មិនពិបាកពេលដែលបងប្អូនពិបាកលក់មែនតើណាដើរលក់មែនតើលក់អត់ចេញពេលដែលបងប្អូនលក់អត់ចេញបងប្អូនត្រូវតែដាក់តម្លៃថោក
ហើយអាហ្នឹងហើយវាដែលធ្វើយើងខាត់លុយបងប្អូនធ្វើយើងខាត់លុយខាត់កាក់ហើយពិបាកលក់ពិបាករកមួយពិបាករកភ្ញៀវដល់ពេលដែលយើងលក់ហើយលក់សួរតែលក់អីណាលក់ឲ្យបងប្អូនយើងមែនហើយលក់បងប្អូនយើងមិនសូមសួរប៉ះទង្គិចគ្នាបាត់បង់មិត្តភាពបាត់បង់បងប្អូនទៀតដែលយើងយកឡានហ្នឹងហើយយកទៅលក់ឲ្យបងប្អូនយើងបងប្អូនរឿងហ្នឹងហើយដែលធ្វើឲ្យវាមានគុណវិបត្តិបាទមានគុណវិបត្តិតគ្នាអីចឹងទៅវាចឹងទេវាថាឡានបុកមួយម៉ាត់វាបុកលើគោកពេកបងប្អូនត្រឹមថាបុកហើយលាក់ព័ត៌មានអីដែលអាចចិត្តស្លងហ្មងមិនអីទេតែបុកហើយយើងឆែកប្រវត្តិឡានហើយឃើញលើគោកបុកមុខបុកហៀងបុកក្រោយបុកមុខអីចឹងទៅបងប្អូនគិតថាយើងលក់បានទេលក់បានទេលក់បានក៏ក្នុងតម្លៃមួយដែលមានកម្រិតទាបបំផុតដែរមែនទេបងប្អូនបាទចំណុចដែលពិបាកលក់គឺកន្លែងហ្នឹងទី1បងប្អូនជាអ្នកដើរទិញទី2បងប្អូនជាអ្នកលក់វិញនៅពេលដែលបងប្អូនប្រើរួចมันអាចបងប្អូនគិតថាมันលក់ទេមែនទេបងប្អូនដែលឃើញនៅឡាននៅស្រុកគេបុកហើយគេទុកចោលគេមិនដើរយកមកផ្ទះរៀបឡើងវិញជីវិញទេកម្រណាព្រោះតែមានលក្ខណៈបុកស្រាលប៉ះកូតអីចឹងទៅអាហ្នឹងគេអាចរៀបចំហើយជីវិញបងប្អូនណាបងប្អូនចូលចំណុចទី2បងប្អូនណាចូលចំណុច2បាទចំណុច2គឺចំណុចអបិយជំនឿបាទរឿងអបិយជំនឿនេះមួយបងប្អូននៅពេលដែលយើងជិះឡានបុកបងប្អូនរឿងអបិយជំនឿក្នុងចិត្តយើងរឿងអបិយជំនឿដែលហៅថាភាសាខ្មែរយើងគេហៅថាកបជើងកបបាទមិនមែនកាក់កបទេបងប្អូនណាជើងកបពាក្យតែជើងកបឡើយនេះបើសិនជារឿងអបិយជំនឿយើងយកឡានបុកម៉ាំងឃើញលើគោកហើយអារម្មណ៍ក្នុងចិត្តបាទអារម្មណ៍ក្នុងចិត្តហើយគិតថាឡានហ្នឹងធ្លាប់បុកខ្លាំងហើយឃើញលើគោកបុកបកគោភ្លើងឧទាហរណ៍បុកបកគោភ្លើងធ្លាក់ស្រែបុកគោបុកសัตว์បុកកបៃបុកអីចឹងទៅលើកថ្នល់លើអីទៅបុកមនុស្សឬក៏ហៅថាគ្រោះថ្នាក់ចរាចរណ៍ក្នុងលក្ខណៈកម្រិតធ្ងន់ហើយយើងយកមកប្រើទៀតបាទធម្មតាបងប្អូនថាឡានគ្រោះថ្នាក់ចរាចរណ៍នៅក្រៅហ្នឹងបុកលើគោកមែនតែបុកលើក្រៅហ្នឹងចុះអាបុកហ្នឹងមិនដោយតែគ្នាមិនគ្រោះថ្នាក់ចរាចរណ៍ដូចគ្នាគ្រាន់តែយើងមិនបានឃើញគ្រោះថ្នាក់ចរាចរណ៍ជាក់ស្ដែងមែនតែយើងឃើញឡានហ្នឹងបុកជាក់ស្ដែងហ្នឹងមែនទេហើយហេតុអីដែលយើងត្រូវប្រើទៀតមែនទេបងប្អូនអានេះហើយគឺថារឿងអបិយជំនឿបើបងប្អូនជីគិតថាឡានអញឡានហ្នឹងបុកមនុស្សស្លាប់បុកគោបុកសัตว์ឬក៏បុកស្អីដែរឲ្យតែជាលក្ខណៈគ្រោះថ្នាក់ចរាចរណ៍យើងមានអារម្មណ៍បងមានអារម្មណ៍ថាតិចជើងកបទៅតិចមានបញ្ហាដែរទៅតិចចេះតិចចុះទៅបងប្អូននៅក្នុងនេះគេហៅថាផ្លូវចិត្តនៅពេលនេះហើយបងប្អូនត្រូវដោះស្រាយផ្លូវចិត្តខ្លួនឯងថែមមកតង់ទៀតមិនតែព្រមមិនតែថែមទាំងប្រើឡានបុកហើយត្រូវដោះស្រាយក្នុងចិត្តខ្លួនឯងថាធ្វើម៉េចទៅបងប្អូនមានតែផ្លូវមួយទៅលក់ចេញពេលលក់ចេញហើយបងប្អូនកាត់មហារីកក្នុងចិត្តខ្លួនឯងបានហើយមែនទេបងប្អូនជើងកបរាសីដាក់បាទរាសីដាក់បងប្អូននៅពេលដែលបងប្អូនគិតច្រើននៅលើឡាននៅពេលដែលយើងពងបើកបោហើយយើងគិតលើរាសីទៀតអារ័យតែគិតរឿងកបជើងកបអារ័យតែរឿងឡានបុកជិះឡានបុកអីចឹងទៅរាសីយើងវាដាក់ទៀតណាយើងអត់មានអារម្មណ៍ចាស់ថ្លាក្នុងការធ្វើអីមួយយើងអត់មានអារម្មណ៍ផ្ដោតទៅលើការធ្វើអាជីវកម្មទៅលើការបើកបរធ្វើអីអារម្មណ៍យើងហ្នឹងវាអត់ជ្រះថ្លាបាទហើយរាសីយើងក៏ទៅតាមហ្នឹងដែរមែនទេបងប្អូនអាហ្នឹងវារឿងអបិយជំនឿដែលយើងគឺគិតហើយមែនអញ្ចឹងហើយបានយើងត្រឡប់មកវិញថាយើងប្រើឡានម៉ូឡានដែលស្អាតទៅយើងមានអារម្មណ៍ជ្រះថ្លាយើងមានអារម្មណ៍ធ្វើអីមួយផ្ដោតហើយពីច្រើនជោគជ័យបាទជោគជ័យមែនទេបងប្អូនជោគជ័យមែនដូចថាយើងបើកទៅដល់គោលដៅគឺដល់គោលដៅទោះតែយើងធ្វើអីមួយយកឡានហ្នឹងទៅធ្វើអាជីវកម្មក៏មានអារម្មណ៍ថាធូរស្បើយអត់មានកង្វល់ក្នុងការបើកបរដែរមែនទេបងប្អូនបាទចំណុចនេះដែលខ្ញុំនិយាយថារឿងអបិយជំនឿអញ្ចឹងរឿងពីរដែលខ្ញុំយកមកពិភាក្សាលេងជាមួយបងប្អូនទី1ពិបាកលក់វិញទី2រឿងអបិយជំនឿដោះស្រាយក្នុងចិត្តបងប្អូនខ្ញុំសូមផ្ដាំបងប្អូនមួយថាហេតុផលអីយើងត្រូវទិញឡានបុកយកមកជិះទេបើឡានបុកលើគោកបើប្រទេសគេវិញបុកហើយបាទបុកហើយគេទុកចោលគេបោះចោលបាទគេបញ្ជូនចេញទៅក្រៅប្រទេសទាំងអស់គ្រាន់តែព័ត៌មានហ្នឹងវាលាក់អត់ចិត្តទេបងប្អូនសម័យនេះគឺហៅថាសម័យទំនើបព័ត៌មានលាក់អត់ចិត្តទេណាបងប្អូនគ្រាន់តែចុចលេខតួមកដឹងឡានហ្នឹងបាទដឹងឡានហ្នឹងឃើញលើគោកបាត់ហើយហ្នឹងបាទសួរតលាក់មួយចិត្តហ្នឹងហើយបងប្អូនព្រោះកន្លងមកមានភ្ញៀវបងប្អូនកន្លងមកមានភ្ញៀវដែរឲ្យពឹងពាក់ឲ្យខ្ញុំជួយមើលទៅតែខ្ញុំអត់ហ៊ានប្រាប់គាត់ទេបើគាត់ប្រើចេះប្រើទៅក្នុងចិត្តគាត់ពិបាកខ្ញុំដឹងហើយតែខ្ញុំអត់មានហ៊ានប្រាប់គាត់ទេសុខចិត្តឲ្យគាត់ប្រើទៅ
ក្នុងចិត្តយើងរងាប់ទៅយើងប្រើទៅអត់អីទេយើងនិយាយថាអត់អីវិញព្រោះឡានគាត់ទិញហើយបងប្អូនអញ្ចឹងកាលណាយើងជំរុញភាពក្តៅទៅឲ្យគាត់ថែមគាត់នឹងលក់គាត់នឹងខាតហ្នឹងហើយបងប្អូនចូលលក្ខខណ្ឌទី2បងប្អូនបាទលក្ខខណ្ឌទី2លក្ខខណ្ឌដែលខ្ញុំគិតថាបងប្អូនគួរទិញឡានបុកមានអ្វីដែលមកប៉ះប៉ូវវិញណាបងប្អូនបាទបងប្អូនអាចប្រើឡានបុកបានបាទបើសិនជាបងប្អូនឃើញឡានបុកលើគោកហើយបងប្អូនអាចគិតថាចង់ប្រើបងប្អូនប្រើទៅអត់អីទេប្រើក៏ប្រើទៅក៏តែមានលក្ខខណ្ឌប៉ះប៉ូវវាទី1តម្លៃទី2ឡានគឺជាឡានកំពូលបាទក្នុងន័យឡានកំពូលនេះលើកលែងតែបុកមួយទេព្រោះបុកវាបុកហើយលើកលែងតែបាទលើកលែងតែបុកនោះត្រូវតែជាប្រភេទឡានលំដាប់បុកយើងឈប់និយាយព្រោះវាបុកហើយមែនទេបងប្អូននៅតែប្រើតែបងប្អូនត្រូវតែមានអ្វីដែលជាប៉ះប៉ូវវាទី1ទៅប្រភេទឡានដែលលំដាប់ស្អាតបំផុតហើយលក្ខណៈបុកនោះក៏បុកមិនធ្ងន់ពេកដែរព្រោះបុកធ្ងន់ពេកវាធ្វើឲ្យឡានវាសាក់ស៊ីវេកាច់កង់អីចឹងប្រើទៅវាអត់ smooth ដូចឡានសនំស៊ីនទេណាបងប្អូនអញ្ចឹងលក្ខខណ្ឌដែលបងប្អូនអាចទិញឡានបុកប៉ះពៀបានតែបុកកុំធ្ងន់ពេកបាទហើយតម្លៃត្រូវតែថោកជាងឡានមូលត្រូវតែថោកជាងឡានសនំតែបងប្អូនបន្ថែមអាចនឹងយកឡានប្រភេទបុកនោះបានទូត្រាស់តែមានអ្វីដែលជាប៉ះប៉ូវទី1ប្រភេទឡានលំដាប់មេលំដាប់ថ្មីបាទម៉ៃតិចបំផុតម៉ាស៊ីនថ្មីជើងក្រោមថ្មីខាងក្នុងថ្មីតែវាប៉ះអីមកតិចតួចចឹងទៅអាហ្នឹងគឺលក្ខខណ្ឌដែលយើងអាចយកបានបាទយកបានទៅប្រើទៅបាទអញ្ចឹងទេបងប្អូនយើងនិយាយជារួមតោះយើងឈប់និយាយទៀតទៅយើងនិយាយជារួមទៅថាលក្ខខណ្ឌវាមានទៅនៅតែមានហ្នឹងថាបងប្អូនបាទយើងអាចធ្វើចិត្តបានទទួលយកបានបងប្អូនប្រើទៅឡានបុកប៉ះពីគីអីហ្នឹងវាមិនអីទេឲ្យតែផ្លូវចិត្តយើងធ្វើបានតែបើផ្លូវចិត្តយើងធ្វើមិនបានយើងច្រើនតែស្ដាប់ព័ត៌មានពីខាងក្រៅមកឃើញអីតិចតួចគេចាក់អីតិចតួចចាប់ផ្ដើមច្រឡត់តតងរឿងថាលឿនឡានយើងបុកប៉ះពីហើយយើងធ្វើតាមទម្រង់ដែលគេនិយាយអត់បានទេអញ្ចឹងកុំទិញឡានបុកឲ្យសោះតែបើបងផ្លូវចិត្តបងប្អូនធ្វើបានហើយបងប្អូនប្រើអីក៏ប្រើទៅបុកក៏បុកទៅអត់អីទេអាហ្នឹងវាមានអញ្ចឹងមែនបងប្អូនជាច្រើនមែនតើដែលគាត់ចូលចិត្តប្រើឡានមូលគឺគាត់ទទួលយកអត់បានរឿងផ្លូវចិត្តហ្នឹងបានចង់បានប្រើឡានមូលមិនចង់ឃើញឡានបុកលើគោកហើយជិះទៀតទេព្រោះអាហ្នឹងរាសីបាទបិជំនឿអារម្មណ៍នៅពេលដែលយើងប្រើឡានបុកប៉ះពីអញ្ចឹងបងប្អូនខ្លះគាត់ចេះធ្វើអារម្មណ៍បាទធ្វើអារម្មណ៍បានបងប្អូនយកទៅបុកលើគោកបងប្អូនយកទៅរៀបចំឡើងវិញទៅក៏ជិះបានដែរអត់អីទេហើយតម្លៃបងប្អូនត្រូវតែត្រៀមចិត្តក្នុងការលក់វិញនៅពេលដែលលក់វិញគឺពិបាកលក់មែនទែនហើយរកភ្ញៀវពិបាកមែនទែនបងប្អូនអាចនឹងរកអារម្មណ៍ដូចយើងដែលយើងប្រើឡានបុកហ្នឹងជាមួយនឹងមនុស្សដទៃពិបាករកអារម្មណ៍ដូចយើងណាព្រោះយើងប្រើឡានបុកហើយយើងទទួលយកបានថាឡានហ្នឹងបុកលើគោកហើយយើងយកមកប្រើបានណាអញ្ចឹងកុំសង្ឃឹមថាអ្នកផ្សេងមានអារម្មណ៍ដូចយើងដែរមិនងាយទេខ្ញុំគិតថា10កម្រនឹងមានមួយបាទអញ្ចឹងមានមួយក្នុងចំណោម100មួយក្នុងចំណោម1000អាចនឹងមានដែលអាចលើកលែងបានថាឡានបុកមិនអីអញ្ចឹងរកមនុស្សហ្នឹងពិបាករកម្នាក់នោះណាអញ្ចឹងបងប្អូនយល់ហើយមែនទេបងប្អូនថាឡានមូលឡានល្អឡានស្អាតវានៅតែជាជំរើសទី1របស់បងប្អូនទាំងអស់គ្នាដូចបងប្អូនគិតមើលថាឡានខ្លាញ់គោបាទឡានខ្លាញ់គោហេតុអីបានគេយកមូលមកលក់គេមិនយកឡានបុកមកជិះបាទគេមិនវាយឲ្យបុកវាយឲ្យកពិតវាយកពៀតទៅបានហៅថាឡានស្អាតមែនទេឡានស្អាតគឺឡានមូលឡានថ្មីឡានអីស្រឡាងនឹងតែម្ដងកម្រឡានកពិតកពៀតបុកប៉ះពីហើយគេហៅថាឡានស្អាតហ្នឹងមែនទេបងប្អូនអញ្ចឹងហើយបងប្អូនឡានមូលឡានស្អាតវានៅតែជាជំរើសទី1របស់បងប្អូនមិនចាំបាច់ធ្វើអារម្មណ៍បាទមិនបាច់មានជំនឿមិនបាច់តាំងចិត្តមិនបាច់ដោះស្រាយបញ្ហាបាទចង់លក់ថ្ងៃណាក៏បានគ្រាន់តែតម្លៃវាមានទីផ្សារទៅតាមពេលវេលារបស់វាដែរបងប្អូនគ្រាន់តែយើងចង់លក់ឲ្យអ្នកណាក៏បានលក់ឲ្យបងប្អូនក៏បានលក់ឲ្យមិត្តភ័ក្តិក៏បានលក់ឲ្យម៉ូយើងក៏បានបងប្អូនណាដើរតួអ្នកជិះឡានក៏ដើរតួជាអ្នកលក់ឡានដែរបងប្អូនមិនដើរថាបងប្អូនអត់លក់វិញទេមែនទេមិនដើរបងប្អូនជិះឆ្អែតឲ្យហ្មងហ្នឹងមែនទេកម្រមិនដែរមានសម្បទានបែបហ្នឹងទេជិះហើយបងប្អូនដើរតួជាអ្នកជិះហើយបងប្អូនដើរតួជាអ្នកលក់វិញមែនទេបងប្អូនអញ្ចឹងហ្នឹងបងប្អូនយើងនៅពេលដែលយើងប្រើឡានស្អាតហើយយើងចង់លក់ឲ្យអ្នកផ្សេងក្រោយវិញណាយើងមានមនោទយើងអួតយើងឲ្យលក់ទោះតើយើងលក់
ao từ nè chi tí pi tí bay đây dùng mẹ rõm tha sập bài chất chỉ nụ bộ quạt đại quạt bàn lan cào dương đòi dương riệp trong sạch lan dương sạch xẹp nơi pe đại dương mẹ rõm bẹp nữa ban bon tiết đó các bạn mình tan lụa cái ban lôi hơi nhưng ban bon tiết mẹ này mẹ rõm lõ mẹ rõm tha nè cào những sầm nắng ban lan khỏi dương vô để chi tới quạt lõ quạt vô để chi sọc sập bài xong bay tại nè cào nó cũng quạtสลายพนักกำนัดยืนทางยืมใจปลาลานใจไทยลานใจดาวติงลานหล่อสะอาดสะอาดบานปลาให้กวาดลวดใช้ขาดเตะลวดใช้ขาดเตะเนื้อเปย์แต่ยังดาวตัวจีเนี่ยจีให้ยังจีลานสะอาดเปย์แต่ยังลวดไว้เนี่ยลวดใช้ขาดเตะบ่าแม่ในบางคนให้เปย์แต่ยังลวดไอ้เนี่ยตีปีตีใบอะบางคนลานนะเปย์คลาสปีมันแมนchia vật thổ ấy dương kết thà chia sầm mãi cho cổ xa dương ao nẹp xanh mưa thai bà tó bông phồn đa mía rộng năng để lan đại dương bông phồn lan đại dương chi rọt ngay á lan đại chi rọt ngay á bông phồn đã kết thà chia vật thổ chia đại dương kết thà vi chia sầm mãi cho cổ xa dương để pe kla dương sờ lạnh lan dương pe dương sờ lạnh là bỏ dương pe chứ dương kết thà vi đôi chia sầm mãi cho cổ xa dương chẳng nợ pe đại dương lụa với nhá lụa tiền là hà lái lụa tiềnปะบะไม่อารมณ์ปะบะจัดทำจ้องลวดเตะแต่เนี่ยขอยนั่งใจไทยออดเนี่ยขอยนั่งกดใจจ้องใจไอออดจังครับผมเป๊กไล่ยืนเนี่ยสลายล้านแมนเต้นในจังแมนอารมณ์ยังก็ทำองค์ปู่เนี่ยสลายล้านเนี่ยได้ติ้งล้านบานสะอาดหอยสูบปลาสูบไอ้เนี่ยหอยยืนน้ำประดามไม่แมนในเป็นแต่ลูกไอ้กอดลูกไอ้เนี่ยตีปีอ่ะยืนน้ำประดามทับบองไอ้ล้านน้องสะอาดนะยมสลายโดยสมัยจักรวาลยมเมนในบางปู่ได้ตลอดใหญ่จังเลยบ่าจังหอยเนี่ยตีปีนะได้ปลาล้านเกายืนกูกดมีอารมณ์สะเทียได้ท่ายืนลูกล้านสะอาดไอ้กอดยืนลูกเตียงต่ำนูก็เตยไอ้กอดอดไปหาเต้นะบางคนโอเคจังยืนเวอร์มาวิ่งนะบางคนจังบางคนล้านได้สะอาดchia chấm rửa tí môi vào bóng phôn lan đại bọc lửa cốt cứ chia chấm rửa tí pi vào bóng phôn hay lan đại bọc lửa cốt bóng phôn ai tính bàn này tái lẹ khăn đại bóng phôn tính cứ bóng phôn mơ video khăn lửa tới cứ mấy tay bóng phôn bà lẹ khăn đại dừng ai pra bàn và phê lan bọc lửa cốt hái bóng phôn ai pra bàn tiết vì mình lẹ khăn dừng pra đài tái lẹ khăn nó chia vậy class chân bóng phôn mơ video đòn tiết tới khăn lửa dừng ai đăng ngày tái nhóm nơi tạiเลือกแต่จัดบางปอนถ้าโยบางปอนอยู่ลานมูลานสะอาดลานได้จีสำนอบจัดบ่อยยังเตยปูล้านมันตรำตายจีบทกมันเป็นตรำตายจีเย็นจำนี้เต้ตายจีสมัยจักรสายเยอะยังกูจ้องมันลานสะอาดโจเตะได้ลานได้ยังสลายได้บางปอนปนลอยนึกว่าบะรอบางปอนยังผังตะรอมอดับใบติ้งระบบสำนอบจัดติ้งระบบเตยใบโดงบ่อยยังในเปได้ยังปลาจีระบบใบโดงยังหายยังปลาเตียงสบายจัดเตียงสบายจัดแต่งจัดแต่งเรือไซแต่งอารมณ์นั่งกูวิลล่างได้ตามนั่งได้แต่เธอการเงยกบสอบแบบย้างกูจุกใจจะตามนั่งได้เพลย์จัดนั้นเป็นสำคัญนะบางคนการนายยังมีเพลย์จัดละอยังมีการทำสมาธิเพลย์จัดละอเฮาย่าอันมีปัญหาไอ้ทั่วไอ้กูจุกใจเลยแม่ในบางคนเพียบจุกใจบอกบางคนมีการใจเบียไว้ได้ละอจุ่มวิ่งคลุนยังนั่งโอเคตั้งการบอกปลาตั้งมัดแพะตั้งบางคนตั้งกรุ๊ปอย่างการตัดเนื้อตัดนองไอ้ยังบางคนยิ่งคือถ่าเฟอร์ล้อบานล้อโดยยมทัวร์วิดีโอในแต่ยิ่งคือถ่าเบคลาไปอ่านปะตั้งกิจจมวยอารมณ์บางคนเนี่ยปลาล้านบกบ่หอยโกล้อสำหรับบางคนเนี่ยปลาล้านมูลบ่จังได้บางคนก่อนทับได้มวยบางคนยืงเนี่ยลวกบ่เนี่ยลวกล้านยืงเนี่ยชีพกรรมล้านมวยนาโกชิเนี่ยลวกด้วยคะแนนได้แต่สำคัญบางคนเนี่ยติงถ้าบางคนกูตัดติงล้านประเภทนั้นได้จีนำรายการนำรายเจ็ดบอกบางคนลานบกกับบกเตอลานมูกับมูเตอนะบางคนนะโอเคจังยังมีนแต่ปะปันนังเตบางคนสำหรับการจะใจเล่นมวยบางคนในสาบัดหมกในอยู่เพจนะบางคนนะโอเคเอาคนจาน